បាទសូមគោរពអនុញ្ញាតជំរាបសួរបងប្អូនពុកម៉ែលោកពូដំណាញមកពុនបាទបាទថ្ងៃនេះសូមស្វាគមន៍ជួបជាមួយខ្ញុំបាទសាជាថ្មីមកទីថាបងប្អូនបាទបាទថ្ងៃនេះទៅបានមួយគ្រឿងទីថាបងប្អូនម៉ែណាបាទមកពុកតាដែលបងប្អូនពុកម៉ែលោកពូដំណាញតែកំពុងស្វែងរកកំពុងតែចង់បានយកទៅប្រើប្រាស់ជាលក្ខណៈពិសាបានម្ដងហើយបងប្អូនម៉ែបាទតនថ្មីថ្មីនឹងតនក្តៅក្រៅបងប្អូនម៉ែណាបាទបាទស្អាតស្អាតមែនតែនបាទបងប្អូនពុកម៉ែលពូដំណេញបាទចំណាយពេលតែបន្តិចបន្តួចទៅបងប្អូនម៉ែណាបាទជាមួយនៅខ្ញុំនឹងលំអិតពីភេទឡានមួយគ្រឿងឲ្យបានច្បាស់គ្រប់ជ្រុងជ្រោយកុំឲ្យថាបងប្អូនពុកម៉ែលពូដំណេញបាទមកពីឆ្ងាយខកជើងនិងខកបំណងបងប្អូនម៉ែណាបាទស្អាតស្អាតមែនតែនបាទសម្រាប់តែបងប្អូនពុកម៉ែលពូដំណេញតើកំពុងតែស្វែងរកកំពុងតែចង់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទមកដល់ហើយបងប្អូនម៉ែបាទតាន់ថ្មីថ្មីបាទបាទឥឡូវខ្ញុំលំអិតបន្តិចបងប្អូនម៉ែណាបាទឡានណាគឺប្រភេទឡានម៉ាកតូចតាតាកម៉ាឆ្នាំ99បងប្អូនម៉ែណាបាទឆ្នាំ99បាទម៉ាសិន4ប៉ង1បាទប្រភេទឡានប្រើសាំងបងប្អូនម៉ែបាទបាទឡាននេះនិយាយទៅមួយកັບកន្លះបងប្អូនម៉ែណាបាទតាកម៉ាបាទបាទឆ្នាំ99បាទម៉ាសិន4បាទប៉ង1បងប្អូនម៉ែណាប្រភេទឡានប្រើសាំងប្រភេទឡានកັບកន្លះប្រភេទឡានត្រង់បងប្អូនម៉ែបាទប្រភេទឡានភីអាត់បាទសម្រាប់តែបងប្អូនម៉ែយកទៅដឹកបានឬមួយបើកអាជីវកម្មដឹកនេះឡានចូលចំការត្រូវមកជាបងប្អូនម៉ែបាទសុខស្អាតមែនតើបាទឡាននេះនិយាយទៅមានការតុបតែងរៀបចំលុចជាស្រេចឲ្យបងប្អូនម៉ែណាបាទមានការតុបតែងរៀបចំលុចជាស្រេចឲ្យបងប្អូនដូចជាសំបកកង់យ៉ាន់ទឹកឆ្នាំលែងឲ្យបាយបងប្អូនម៉ែណាបាទគឺមានតោះបងប្អូនម៉ែបាទស្អាតស្អាតមែនតើបាទឡាននេះនិយាយទៅសាច់ដាច់សាច់អីនៅស្អាតស្អាតមែនតើបងប្អូនម៉ែណាអត់តាន់មានឡានបុកឡានប៉ះឬមួយឡានកាតឡានដូរពណ៌ទេបងប្អូនបាទនៅអែមែនតែនបាទនៅស្អាតស្អាតមែនតែនបាទទឹកឆ្នាំមកវាសំទៅនៅស្រិនមួយជុំបងប្អូនម៉ែណាបាទទឹកឆ្នាំវាសំទៅនៅស្រិនមួយជុំជាមួយនឹងសំបកកង់យ៉ាន់លេងហើយមួយផ្លឹងឲ្យបងប្អូនម៉ែបាទស្អាតស្អាតមែនតែនបាទសម្រាប់តែបងប្អូនពុកម៉ែលោកពូនមីងដែរកំពុងតែស្វែងរកពូតែចង់បានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬមួយឡានដឹកឡានចូលចំការបាទត្រូវមកជាបងប្អូនម៉ែបាទប្រភេទឡានភីអាប់ប្រភេទឡានត្រង់វែងបងប្អូនម៉ែណាបាទប្រភេទឡានត្រង់វែងបាទហើយតម្លៃវាធូរថ្លៃទេបងប្អូនបាទឡាននេះបាទតម្លៃវាធូរថ្លៃទេបងប្អូនបាទទៀតជាងទីផ្សារទេបងប្អូនម៉ែណាបាទឡានដែលមានផ្លាកលេខអាចស្រ័យឡានដែលមានឯកសារគ្រប់ដែលពាក់ផ្លាកលេខបងប្អូនភ្នំពេញ 2P1832 បាទអែមតែនបាទបងប្អូនពុកម៉ែបានឃើញបងប្អូនបាទត្រង់វាបងប្អូនបាទត្រង់វានៅស្អាតមែនតែនអត់ទាន់មានបញ្ហាពុកធ្លុះគ្នាទេបងប្អូននៅស្អាតជួយនៅផ្លឹងអត់ទាន់មានបញ្ហាបាក់បែកទេបងប្អូនត្រង់វាបងប្អូនបាទនៅស្អាតមែនតែនបាទជាមួយនឹងសាច់ដែកអីគ្រឿងជលហ្នឹងស្អាតទាំងអស់បងប្អូនបាទយ៉ាន់លេងមកភ្លឹងហើយសាច់ដែកសាក់ស៊ីសាក់អីនៅស្អាត
អត់មានពុកមានឆ្លោះមានឆ្លេះទេបងប្អូនបាទសាច់ដែកនឹងមើលបងប្អូនបាទបងប្អូនបានឃើញហើយបាទសាច់ដែកវាស្អាតជាមួយនឹងសម្បកកង់នឹងអែមជាមួយយ៉ាន់ឲ្យលេងស្អាតហើយបងប្អូនម៉ែណាបាទដូចមកស្អាតហើយបងប្អូនបាទបងប្អូនទស្សនាមើលត្រង់ក្រោយបាទត្រង់ក្រោយវាបងប្អូនបាទសាច់ដែកស្អាតនៅភ្លឺចាស់បងប្អូនបាទសាច់ដែកត្រង់នៅថ្មីបាទសាច់ដែកត្រង់វានៅថ្មីមែនតើបងប្អូនមកណាបាទហើយបងប្អូនពុកម៉ែលោកពូនមីងបងប្អូនណាបាទកុំភ្លេចបងប្អូនណាបាទមេត្តាសន្តោសជួយចុចកន្លែងជីវកន្លែងកណ្ដឹងកន្លែង subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីថ្មីជាបន្តទៀតពីខ្ញុំបាទបងប្អូនពុកម៉ែណាបាទបាទឥឡូវបងប្អូនពុកម៉ែទស្សនាមើល blog ខាងក្នុងជាមួយខ្ញុំជាបន្តទៀតបងប្អូនណាបាទកុំអាទៅណាបាទបងប្អូនខាងក្នុងវាបាទខាងក្នុងវាថ្មីមែនតើបងប្អូនណាបាទជាមួយនឹងជញ្ជាំងវានៅស្អាតមែនតើបាទផ្នែកជញ្ជាំងនៅស្អាតបាទលេខកូដរ៉ាកែតវាមាននៅទាំងអស់អត់តាន់មានបញ្ហាបាត់បែកតាទេបងប្អូនបាទជញ្ជាំងនៅស្អាតថ្មីរលុងប្រិលបាទជាមួយនឹងតាប់ឡូខាងក្នុងពណ៌លឿងបងប្អូនម៉ែណាបាទតាប់ឡូខាងក្នុងពណ៌លឿងបាទបាទជាមួយនឹងម៉ាស៊ីន4បងប្អូនម៉ែណាបាទម៉ាស៊ីន4បាទបងមួយបងប្អូនម៉ែណាបាទជាមួយនឹងមញ៉េហើយសិនចាក់សិនឯងនៅដំណើរការបានស្អាតទាំងអស់បងប្អូនម៉ែណាបាទនៅស្អាតមែនតើបាទជាមួយនឹងគ្រឿងជ័រខាងក្រោយនៅស្អាតផ្លឹងទាំងអស់បងប្អូនម៉ែជាមួយនឹងទីកាខាងលើក៏នៅស្អាតដែរបងប្អូនជាមួយនឹងស្រោមពូកស្រោមអីនៅស្អាតទាំងអស់បាទអត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនណាបាទបាទឥឡូវបងប្អូនមកកន្លែងមើលខាងបាទក្រោមបងប្អូនណាបាទនេះបាទនេះខាងក្រោមបងប្អូនបាទសាច់ដែកសាច់អីថ្មីអត់ទាន់មានបញ្ហាបុកប៉ះលុះលេទេបងប្អូននៅស្អាតមែនតើសាច់ដែកសាច់អីនៅខ្ចីបងប្អូនណាអត់មានឆ្លោះមិនអីសាក់ស៊ីស្អីនៅស្អាតអត់មានពុកមានអីទេបងប្អូនណាបាទបាទសម្រាប់បងប្អូនពុកម៉ែលោកពូដំណេញដែរគួរស្វែងរកប្រភេទឡានដឹកប្រភេទឡានជួលចំការប្រភេទឡានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារផងបាទរੂរាន់ឡើងបងប្អូនម៉ែណាបាទឡាននេះបងប្អូនយកទៅដឹកអីវ៉ាន់ដឹកអីបាទបើកអាជីវកម្មត្រូវទាំងអស់បងប្អូនបាទប្រភេទឡានត្រង់វែងប្រភេទឡានពីអាប់ប្រភេទឡានរកັບកន្លាស់បងប្អូនពុកម៉ែណាបាទប្រភេទឡានដឹកនិយាយទៅបាទបាទហើយតម្លៃវាធូរថ្លៃទេបងប្អូនម៉ែបាទធូរថ្លៃទេបាទហើយបងប្អូនពុកម៉ែលោកពូនាងបាទបាទស្រឡាញ់ពេញចិត្តបាទ
ចាប់អារម្មណ៍ឲ្យបងប្អូនរាល់ឡើងបងប្អូនបាទឡាននៅខាងរាជធានីភ្នំពេញបងប្អូនបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទឆ្នាំ99ម៉ាស៊ីន4បង1បាទប្រភេទឡានប្រើសាំងបងប្អូនខ្មែរណាបាទបាទឥឡូវបងប្អូនខ្មែរកលិចមើលខាងប្លុកសិនជាមួយខ្ញុំជាបន្តទៀតបាទបាទនេះបងប្អូនខ្មែរបាទប្លុកសិនរបស់បងប្អូនបាទធ្នឹមវានៅស្អាតមែនតើបាទបាទធ្នឹមវានៅស្អាតមែនតើបាទលេខកូដឯនៅទាំងអស់បងប្អូនអត់ទាន់មានបញ្ហាបុកបាធនាទេបងប្អូនខ្មែរណាបាទនៅស្អាតមែនតើបាទក្លោះក្លៀតនៅផ្លឹងអត់ទាន់មានបញ្ហាបុកបាក្លត់ខ្លាំងទេបងប្អូនបាទជាមួយនឹងកម្លាំងម៉ាស៊ីនវា4បងប្អូនខ្មែរណាបាទម៉ាស៊ីន4បាទស៊ីសាំងតិចកម្លាំងខ្លាំងបាទឡាននេះនិយាយទៅប្រវត្តិរបស់វាអត់ទាន់មានឡានដាក់ហ្គាសដូហ្គាសទេបងប្អូននៅផ្លឹងនៅស្អាតមែនតើបាទម៉ាស៊ីនថ្មីគ្រឿងជ័រគ្រឿងឯនៅស្អាតជាមួយនឹងគល់បូមគល់គ្រៀកក្លោះក្លៀតនៅស្អាតផ្លឹងទាំងអស់អត់ទាន់មានបញ្ហាបុកប៉ះឬមួយឆ្កូតបាក់បែកស្លេកស្លោទេបងប្អូនខ្មែរណាបាទនៅស្អាតមែនតើបាទនៅស្អាតមែនតើបាទបាទជាមួយនឹងគ្រឿងជ័រមកប្លុកម៉ាស៊ីនខាងក្នុងនៅស្អាតទាំងអស់អត់មានប៉ះទេបងប្អូនខ្មែរណាបាទបាទជាមួយនឹងដំបូលលើបងប្អូននៅផ្លឹងស្អាតមែនតើបាទលេខកូដរកែតអីនៅមកជុំបាទអត់មានបញ្ហាបុកប៉ះទេបងប្អូនខ្មែរណាបាទនៅស្រស់ស្អាតមែនតើបាទសម្រាប់ដំបូងពុកម៉ែលពូនមីងបាទឆ្លាញ់ពេញចិត្តបាទរស់រាន់ឡើងបងប្អូនបាទមកធ្វើតេស្តដល់កន្លែងឡានក៏បានដែរឬមួយមកធ្វើតេស្តអប់លេខមិនសិនជើងក្រោមក៏បានដែរបងប្អូនបាទបាទឡាននៅខាងរាជធានីភ្នំពេញបងប្អូនបាទបាទហើយតម្លៃរបស់វាខ្ញុំនឹងថតវីដេអូបញ្ចប់ខ្ញុំមិនដាក់តម្លៃតាមក្រោយបងប្អូនបាទបាទបាទខ្ញុំនិយាយលើលុបខុសឆ្គងកាលណាមួយសូមបងប្អូនពុកម៉ែលោកគ្រូអ្នកគ្រូខាងតៃអភ័យទោសរកខ្ញុំផងមកសូមអគុណនិងសូមជម្រាបលា